ដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលមេរោគកូវីដ-19 ក្នុងព្រឹត្តិការណ៍សហគមន៍២៨វិច្ឆិកាពិធីនេះស្ថិតក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតសុនីតូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំនិងបានធ្វើឡើងនៅព្រឹកថ្ងៃទី10ធ្នូឆ្នាំ2020បន្ទាប់ពីលោកវរៈសុនីតូនុវុធានីកាយាល័យទី១បានអានសេចក្តីសម្រេចស្តីពីការកែសម្រួលសមាសភាពការងារយេនឌ័រថ្មីនៃបញ្ជាការឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់